ឈ្ងុយខ្លាំងល្មមហ្មងបងប្អូនហើយដូចគីលីអញ្ចឹងនេះចិត្តតតែមែនតើណាបងប្អូនណាបាទនេះសួរបងប្អូនថ្ងៃនេះធីមប្រុសគ្នាយើងបាទប្រពន្ធទៅធ្វើការមកចាក់បាត់យើងធ្វើម្ហូបបាទបាទអញ្ចឹងថ្ងៃនេះយើងស្លបញ្ជូរគ្រឿងស្លឹកកាក់បាទជាមួយនឹងមាន់ស្រែបាទទៅធីមប្រុសគ្នាយើងមើលបាទហើយនេះជាគ្រឿងផ្សំបាទមានដូចជាសណ្តែកដីប្រហុកម្ទេសចិញ្ច្រាមយើងមានគ្រឿងដែលខ្ញុំលាយហើយហើយក្នុងគ្រឿងនេះមានគល់ក្រៃបាទយើងហាន់វាហើយយើងមានស្លឹកក្រូចសើចមានម្ដេងមានខ្ទឹមបាទគឺយើងហាន់វាឲ្យម៉ត់ទៅយើងដាក់ចូលក្នុងម៉ាស៊ីនក្លុកបាទដោយសារឥឡូវវាទំនើបយើងប្រើម៉ាស៊ីនក្លុកទៅបាទអញ្ចឹងអានេះខ្ញុំក្លុកហើយអត់បានបង្ហាញបងប្អូនទេតែដឹងតែរសជាតិឈ្ងុយខ្លាំងមែនទែនបាទអញ្ចឹងសូមបញ្ជាក់ឡើងវិញបងប្អូនណាមានស្លឹកក្រូចមានខ្ទឹមសមានគល់ក្រៃមានម្ដេងបាទមានរមៀតបន្តិចហើយអែបនៅកន្លែងនេះម្ទេសឆ្អើរយើងចិញ្ច្រាំវាបងប្អូនហើយអានេះប្រហុកបាទអានេះសណ្តែកដីដែលយើងបុកវាដែរបងប្អូនណាហ្នឹងហើយអញ្ចឹងយើងដាក់លាយមកចូលគ្នាតែម្ដងបាទសឡំជូរគ្រឿងគឺយើងមិចវាអញ្ចឹងបងប្អូនណាអញ្ចឹងយើងមិចវាទៅបាទហើយនេះស្លឹកម្កាក់បងប្អូនណាបាទស្លឹកម្កាក់គឺទិញនៅផ្សារទេដោយសារនៅផ្ទះអត់មានដាវមកតែយើងរកណាយើងត្រួយខ្ចីល្អមកហើយយើងហាន់វាបាទយើងលាងទឹកលាងឲ្យស្អាតទៅយើងហាន់វាហើយយើងយកដៃយើងញីវាបន្តិចទៅដើម្បីវាទន់សក់អញ្ចឹងណាអញ្ចឹងយើងលាយមកតាមបរិមាណបាទដាក់ច្រើនពេកចាប់វាជូរពេកអញ្ចឹងបងប្អូនលាយលៃលោកតាមនឹងទៅណាបាទដូចសម្រាប់ខ្ញុំលៃហើយប៉ុណ្ណឹងមកល្មមជាមួយនឹងបរិមាណសាច់បរិមាណគ្រឿងអីហ្នឹងហើយយើងញ៉ាំវាមកបងប្អូនយើងញ៉ាំវាមកយើងញ៉ាំវាឲ្យស្មើសាច់សិនបាទឲ្យចូលជាតិនេះឃើញទេយើងញ៉ាំវាមកបាទអញ្ចឹងយើងអាចដាក់ប៊ីចេងបន្តិចយើងដាក់ល្មមបានហើយបងប្អូនណាប៊ីចេងយើងដាក់ច្រើនអត់កើតទេយើងដាក់មកល្មមមកនេះនេះបងប្អូនណាដាក់ប៉នេះមកបានហើយប៊ីចេងណាបាទរោយវាមកហើយយើងដាក់ស្ករមកល្មមទៅនេះបងប្អូនណាយើងដាក់ស្ករប៉ុណ្ណឹងមកបាទយើងដាក់ប៉ុណ្ណឹងសិនបងប្អូនយើងអត់ទាន់លាយទៀតទេហើយអំបិលក៏យើងអត់ទាន់ដាក់ដែរដោយសារយើងប្រើប្រហុកចឹងបងប្អូនកុំអាលដាក់នេះណាកុំអាលដាក់អំបិលដោយសារយើងប្រើប្រហុកមួយចំនួនហើយហ្នឹងហើយអញ្ចឹងយើងញ៉ាំវាឲ្យម៉ត់ឲ្យវាសក់សិនណាបាទហើយបងប្អូនអាចចាក់ទឹកលាយបន្តិចបាទយើងលាយទឹកបន្តិចសិនណាបងប្អូននេះហើយយើងញ៉ាំទៀតបាទញ៉ាំវាទៅវាសក់បាទអូតំណងឈ្ងុយយើងបងប្អូនឈ្ងុយខ្លាំងហ្មងបាទនេះឥឡូវយើងគិតថាវាសប់ហើយវាល្មមហើយយើងចាប់ផ្ដើមបើកហ្គាសមកបាទយើងដាក់ភ្លើងទៅ បាទអញ្ចឹងបងប្អូនធ្វើការរងចាំបន្តិចទៅក្លិនឈ្ងុយនឹងជះហើយបាទសម្រាប់បុរសបុរសបាទដែលមានប្រពន្ធគាត់រវល់ធ្វើការនៅរោងចក្រអីចឹងណាឬក៏ធ្វើការផ្សេងផ្សេងមិនមែនចំពោះតែនៅក្នុងរោងចក្រអីទេឬក៏ការងារផ្សេងផ្សេងអញ្ចឹងណាបាទនឹកឃើញថាចង់ហូបអីណាសម្លម្ជូរគ្រឿងសាច់មាន់ជាមួយស្លឹកអង្កាក់អីហ្នឹងបងប្អូនអាចមើលវីដេអូហ្នឹងទៅបាទយើងនឹងអាចធ្វើបានហូបហើយនឹងឆ្ងាញ់ឆ្ងាញ់អីយើងលៃលោកស្រេស្រង់គ្រឿងអីតាមនឹងខ្លួនឯងអញ្ចឹងណាឥឡូវសំឡេងចាប់ផ្ដើមបន្លឺមកភ្លុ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 កទៅបងប្អូនសំឡេងចំណងដល់បងប្អូនអើយនេះគ្រឿងផ្សំវាស្រួលទេបងប្អូនមិនជាពិបាកអីទេយើងមានអគុលអក្រិយមកយើងហាន់វាទៅហើយបើបងប្អូនមិនសូវប្រសពទេរៀនធ្វើទី1បងប្អូនអាចទិញគ្រឿងវាស្រាប់ក៏បានប៉ុន្តែយើងយកមកថែមខ្ទឹមបាទថែមស្លឹកក្រូចថែមអីបន្តិចបន្តួចទៀតទៅព្រោះថាគ្រឿងនៅផ្សារគេមិនសូវជាដាក់អីច្រើនទេព្រោះខ្ទឹមអីក៏ថ្លៃអីចឹងណាអូនេះចាប់ផ្ដើមឈ្ងុយប្រៅប្រៅបងប្អូនឈ្ងុយខ្លះហ្នឹងហើយខ្ញុំសាកបើកមើលនេះដល់កបងប្អូនអើយណាមើលផ្សែងមកអស់តោះបាទពេលខ្ញុំសុំកោបន្តិចបងប្អូនណាបាទកោបន្តិចទៅដើម្បីឲ្យវាសក់អស់តោះបាទប្រពន្ធមកពីធ្វើការអស់កម្លាំងអីយើងដឹងតែគាត់សប្បាយចិត្តណាបាទនេះអញ្ចឹងយើងដាក់ទឹកប៉ុណ្នេះមកមួយចាននេះបងប្អូននេះបាទដាក់ប៉ុណ្ណឹងមកយើងកុំដាក់ទឹកច្រើនពេកដាក់ទឹកច្រើនពេកអត់ទៅឆ្ងាញ់ទេយេយើងយកចានស្លយើងហ្នឹងហើយយើងវាល់វាមកហើយយើងគ្របវិញបងប្អូនណាលឹបអូអស់តោះបងប្អូននេះឈ្ងុយនិយាយទៅឈ្ងុយទៅតែមែនតែនបាទអញ្ចឹងយើងជួយធ្វើគ្នាទៅបងប្អូនជួនកាលយើងតលេអញ្ចឹងទៅយើងជួយការងារចក្រានបាយអញ្ចឹងទៅណាយើងកុំប្រកាន់ហ្នឹងហើយបញ្ចេញស្នាដៃឲ្យប្រពន្ធកូនយើងហូបម្ដងក៏មិនជាខុសតោះហើយទេបងប្អូនហ្នឹងហើយឈ្ងុយមែនតែនហ្មងណាឈ្ងុយខ្លាំងណាបាទអញ្ចឹងអស់តោះបងប្អូនមើលមើលនេះអស់តោះបងប្អូនអើយណាហើយទឹកមិនលោបទេទឹកតាមមួយចានហ្នឹងអស់តោះហើយមើលខ្ញុំភ្លក់តិចបងប្អូនណានេះខ្ញុំភ្លក់បន្តិចមើលឈ្ងុយខ្លាំងល្មមហ្មងបងប្អូនហើយដូចគីលីអញ្ចឹងណានេះចិត្តទៅតែមែនតើណាបងប្អូនណាចឹងស្លម្ជូរគ្រឿងមាន់ស្រែស្លឹកកាក់យើងឆ្អិនហើយបងប្អូននេះអាចហូបបានហើយប៉ុណ្ណឹងដួសតែដាក់ចានមកអែមហើយនេះខ្ញុំអត់បានតុបតែងលម្អដាក់ចានអីទេបាទសង្ឃឹមថាបងប្អូនអាចគឺថាជាកូនកំណត់មួយតូចបាទដើម្បីសម្រួលនៅពេលដែលស្អីយើងមិននៅអីយើងអាចធ្វើបានហូបអញ្ចឹងណាហើយងាយងាយឈ្ងុយឆ្ងាញ់ខ្លាំងអរគុណបាទអញ្ចឹងបងប្អូនមានមតិយោបល់អីអាចខមមិនខាងក្រោមបាទក្រៃលោខ្ញុំធ្វើទៅបច្ចេកទេសវាងាយពេកវាស្រួលពេកបាទវាខ្វះខាតចំណុចណាបងប្អូនអាចខមមិនប្រកបដោយសុជីវធម៌នៅខាងក្រោមអញ្ចឹងណាបាទសូមអរគុណបាទជូនពរបងប្អូនមានសុភមង្គលគ្រប់ក្រុមគ្រួសារទាំងអស់គ្នានឹងឲ្យសូមចូលរួមខមមិនម្នាក់មួយមកតើទំនងអត់ល្អអត់បាទចំណុចណាដែលគួរកែតម្រូវអញ្ចឹងណា។ ហ្នឹងហើយអញ្ចឹងសុខសប្បាយទាំងអស់គ្នាសូមឲ្យមានសុភមង្គលគ្រប់ក្រុមគ្រួសារបងប្អូនណាអរគុណ។